តកប្រាប់អ្នកណាក់នេះយើងត្រូវតែធ្វើបាតកម្មពេញសកលលោកទាំងមូលហើយជាលើកទីមួយដែលឃើញនៅជប៉ុនធ្វើនៅកូរ៉េធ្វើជាមួយយើងទាំងអស់នៅអឺរ៉ុបហើយនៅសហរដ្ឋអាមេរិកនៅក្រុមស្ទេតលោកហុំមកទុនពេញនេះគេធ្វើនៅមុខអង្គការសហជីវជាតិតរទៀតក្នុងពេលដែលសំឡាប់មកអង្គការសហជីវជាតិគេធ្វើមកសន្និសីទមកប្រចាំឆ្នាំមកគេនឹងហើយមកតែប៉ុណ្ណឹងគេធ្វើតរទៀតនៅមុខទីស្តីការវត្តបន្ទៃក្រសួងអាកាសបរទេសរបស់សហរដ្ឋបាទដូចថាយើងធ្វើរហូតបាទដូច្នេះយើងថ្ងៃនេះយើងមានភពសំឡាងបានតតួអិសរៈជនខ្មែរមួយដ៏សំខាន់ពេលដែលយើងដឹងដំណឹងថាលោកអញ្ជើញមកយើងពីគ្រោះគ្នាព្រាមនេះគឺជាលោកខាងលោកជាប្រធានសាតើយើងត្រូវធ្វើយ៉ាងម៉េចអបសែតលើនេះព្រោះបងយើងមិនដឹងថាតតួនៅណានៅនឹងតវិកបោះហ្នឹងលើនេះយើងថាយើងត្រូវតែផ្ញើសារមួយឲ្យហ៊ុនសែនដឹងឲ្យច្បាស់លាស់ថាតែឯងមិនអាចមកជិះជាន់បើការពៀនគ្រប់ពៀនចាំងលើព្រោះលោកឯកឧត្តមសំរងស៊ីមិនមែនចាំតែជាបួនអ្នកជន់ដែរលោកគឺជាវីរៈជនរបស់ខ្មែរទាំងអស់គ្នាអូតតៃមកឈ្នះយើងរៀបចំការស្មៃយើងការដឹកយុញទៅដល់វាកបោដើម្បីទទួលគាត់ដើម្បីផ្ញើជាសារមួយទីមួយគឺថាដើម្បីជាបង្ហាញនៅគឺថាភក្តីភាពរបស់ថាយើងនឹងតស៊ូជាមួយគាត់រហូតយើងនឹងទទួលស្គាល់ថាគាត់គឺជាវីរៈបរិសុទ្ធយើងនឹងគាត់ជាអ្នកឈានមុខក្នុងការដឹកនាំការតស៊ូខាងគំនិតខាងបញ្ញាខាងបញ្ហាគ្រប់បែបយ៉ាងអស់ដូច្នេះយើងមិនអាចអនុញ្ញាតឲ្យគាត់ទៅតាមពេលគេស្គីបសង្កត់ទៅជួយគេផ្ដល់ទៅយីតាមយើងបានទេទីទីគេចាប់កម្មការអាសាថាការតាមជួយបងខ្មែរទាំងអស់ហ្នឹងតែមានគាត់មិនទៅមុខជាអ្នកតាមបណ្ដាំរបស់លោកកាន់ដៃដូច្នេះបងប្អូនបានអញ្ជើញទៅណាសូមអរគុណបងប្អូនហើយបងប្អូនជួយតាមទៀតការដែលយើងធ្វើនេះគឺជាកំពុងសម្លឹងមើលយើងទាំងអស់គ្នាគ្រប់គ្នាហើយឥឡូវនេះគឺតែយើងធ្វើចលនាផុសផុលគ្រប់ប្រទេសទាំងអស់ហើយគេថាហ៊ុនសែនច្បាស់ជាគិតចលនាវិញតាមអញធ្វើទេព្រោះមិនបានតែនាំមកចាក់ពលិះអីទៅកដាយុគធ្វើមើលតែចោលព្រៃគេនៅកុលគាត់ទៅលួចផ្លន់អីអីមកចប់គាត់ចាំមកសំចាំយើងអត់មានសំចាំគាត់នៅវត្តតូចនៅវត្តកណ្ដាលនេះនៅព្រៃព្រៃបែលគាត់និយាយពីរឿងទៅថាមានសារៈអកានិកនៅសារ៉ាប់ជួយក្នុងការកិច្ចការងាររបស់គាត់ក្នុងគណៈគាត់ជាក្របប្រជាជននឹងអនុគមន៍គាត់គេធ្វើបផែនដីទាំងអស់ហើយឥឡូវនេះគេដឹងខ្លួនថានិយាយនឹងគេថាចោលប្រកាន់នឹងគេថាតបប្រកាន់ពីនគ្រប់ពីនត្រង់ដាក់គ្មានអីជាមូលដ្ឋានរបស់លោកគេថាចង់ចាប់ដល់ចង់ចាប់គាត់គេថាបង្ដើម្បីបំផាត់ឬចង់ណាគេថាក្របប្រជាជននឹងគឺគេចិត្តតែធ្វើទៅហើយដូចជាប្រតិកម្មនេះគឺថាជាប្រតិកម្មដែលខ្លាំងបំផុតពេញសកលលោកទាំងអស់សូម្បីតែអូស្ត្រាលីនេះក៏មិនដែរហ៊ានស្អីបន្ទោសដល់រដ្ឋាភិបាលដូចដូចឥឡូវនេះទេបាទដូច្នេះហ៊ុនសែននេះគឺគាត់គិតមកហើយយើងជឿថាយើងតែបៀតគាត់នៅដោយមិនតែពីពួកជំនួសនឹងពួកយើងនៅអូស្ត្រាលីយើងដែលធ្វើនៅអូស្ត្រាលីហ្នឹងខ្ញុំមានការសម្បាចិត្តយ៉ាងច្រើនដែលឯកតំសំងស៊ីមានឱកាសបានពេញទេបានជួបជាមួយនឹងអ្នកនយោបាយសំខាន់សំខាន់យ៉ាងច្រើនរហូតដល់ព្រឹកដូចជាម្សិលមិញនឹងគឺមានរហូតដល់ទៅរដ្ឋមន្ត្រីសមោខាងផ្នែកខាងសន្តិសុខជាតិរបស់ប្រទេសអូស្ត្រាលីនឹងលោកម៉ាក់ដេវីសនឹងហើយក៏ជាគេថាអធិបតីជាតិរបស់គាត់ជាអ្នកបង្កើតច្បាប់អ្នកធ្វើច្បាប់ហើយគាត់នឹងថាគ្រប់គ្រងនៅជំហររបស់ខ្មែរយើងទាំងអស់នៅនេះហើយគ្រប់គ្រងនៅឯកឧត្តមសំរងស៊ីក្នុងការតស៊ូរបស់ឯកឧត្តមសំរងស៊ីរហូតដល់ទៅយើងសង្ឃឹមថាស្អីដែលយើងចង់បានពិភពលោកទាំងមូលនឹងកំពុងនឹងធ្វើការគ្រប់គ្រាសូមតែជប៉ុនក៏ចេញមកបន្ទោសយ៉ាងខ្លាំងៗ
មានតែស្រុកចិនមួយទេប្រហែលតែគេមានផលប្រយោជន៍ទៅទៀតនៅចិននេះណាអតិណនាកម្មនានៅក្នុងពេញហ្នឹងគឺគាត់ជាតកងត្រជួយមិនអរិយគាត់បានកណ្ដាលបានប្រឆាំងយួនអាហ្នឹងគឺជារឿងមួយផ្សេងទៀតដែលខ្ញុំចង់និយាយក្នុងពេលនិយាយនេះបាទប៉ុន្តែខ្ញុំចង់ចាំជឿបងប្អូនថាអ្វីដែលយើងខំតស៊ូរហូតមកនេះគឺបានផលសន្តិសុខអ្វីដែលយើងខំតស៊ូមកព្រោះយើងមានជំនឿលើខ្លួនយើងអ្វីដែលយើងខំតស៊ូរហូតមកនេះពីព្រោះអ្នកបងប្អូនយើងនៅអាសកនោះគ្នាមិនអាចធ្វើឲ្យកើតលើសពីភាពសង្កត់ពូហើយគេថាគេដឹងដូចបងប្អូនជាស្រឡាញ់គេថាគាត់នោះគាត់និយាយថាវិញ្ញាណតែចេញមកគាត់វាយគាត់ដឹងវិញ្ញាណវាយប៉ុន្តែមិនមែនអ្នកទាំងអស់ដែលចាំតែវាយនោះគឺចាំវាយទេដូច្នេះគឺឃើញមានស្នាមប្រជាដល់ពលជួកងទ័ពដល់ពលជួរដ្ឋាភិបាលនឹងជួគណៈបកតែប្រជាជននឹងគេថាប្រកាន់តែនឹងជួជួហើយពលគាត់នឹងគេថាគាត់ជួយចាំស្ទុកខ្លួនគាត់នឹងទទួលនឹងជាងតែគ្មានណាអាចជួយគាត់បានទេបាទដូច្នេះយើងនឹងថាការតស៊ូខាងជាតិសង្កត់ខាងមតិខាងយុបខាងនយោបាយទាំងអស់នៅអរទេនេះគឺថាកាន់តែមានសន្ទុះកាន់តែមានការមានប្រសិទ្ធភាពដែលខ្ញុំសូមប្អូនបងប្អូនមេត្តាកុំរៀនថយអត់ទៅហើយមានអ្វីបញ្ចាំណាស់តែយើងត្រូវធ្វើរួមគ្នាពិសេសចំណុចដដែលដែរនេះដែលយើងបានឮតាម Facebook ថាត្រូវធ្វើម៉េចឲ្យបងប្អូនយើងតាមតាមអាចចុះឈ្មោះបោះឆ្នោតនឹងទៅចុះឈ្មោះបោះឆ្នោតកុំឲ្យខានអត់ហើយខ្ញុំយើងសង្ឃឹមថាអំពីបោះឆ្នោតលើកក្រោយយើងដឹងថាយើងតាំងតែកលាសាគេចេញជំនាញមកហើយនេះប៉ុន្តែយើងសង្ឃឹមថានឹងមានសង្ឃឹមថាព្រោះមកមើលតាម TikTok រហូតមកហ្នឹងព្រោះបាទពីបោះឆ្នោត2012ហ្នឹងហើយនឹងបោះឆ្នោតឃុំហ្នឹងបើតាមកលាសាហ្នឹងចេញមកគឺយើងគណៈបកគេថាប្រគល់ជាតិហ្នឹងទៅតែឈ្នះជាដាច់ខាតហើយគេថាបន្តែគ្នាទៅប្រយ័ត្នយ៉ាងខ្លាំងណាស់ស្អាតតែពួកគេចាំយកតែឆ្លៀតឱកាសគេថាចប់ប្រកាន់ពលឹងញុយញងចប់ប្រកាន់ពលឹងក្រាមប្រកាសចលាចលគឺវាតាមកម្មចាក់តាគុកចាប់នឹងកាប់ណាចាប់ក្រាមចាប់ចងចាប់បាយចាប់ទៅធ្វើបាបបន្តែជារឿងពិបាករបស់គេថាក្របៈប្រឆាំងតែជាទួលនេះដូចខ្ញុំប្រាប់ជាបងអូនចឹងខ្ញុំតែក្នុងសប្តាហ៍នេះក្នុងរដ្ឋវិទ្យាយ៉ាងដែលកាន់ដែលកាន់អំណាចរដ្ឋថាបាននឹងក៏ធំជាក្របៈប្រឆាំងដែរហើយមុខរបរទួលនៃព្រះកិច្ចរបស់គណៈបព្វឆាំងគឺធ្វើយ៉ាងម៉េចដើម្បីចម្អល់បង្ហាញពីកំហុសរបស់អ្នកណាដែលនៅក្នុងគណៈបព្វឆាំងនឹងហើយបើមិនឡើងគេធ្វើអញ្ចឹងគេធ្វើអីគឺថាអ្នកសុខគេនឹងមិនទោសគណៈបព្វឆាំងទៀតហើយគេថានៅសុខខ្លាញ់គៀបសង្កត់ទាំងនោះគឺថាមុខរបរគាត់នោះខ្លួនស្អាតនេះគឺថាគិតមួយថ្ងៃមុនគេគិតពីដល់រឿងគេហ្មងគាត់ថាខ្ញុំឈាមគាត់មកទីអេអេគាត់គឺថារោរឿងគ្រប់បែបគ្រប់យ៉ាងទាំងអស់គិតពីដល់រឿងហ្នឹងគាត់មានគិតអីទេរឿងខ្មែរមិនមានចិត្តពីលៀងអ្នកនៅទេចៅសុកទៅធ្វើខ្ញុំពលីគេនៅសុកថៃក៏មានគិតទេតាមពីរឿងខ្មែរកូនខ្មែរជាងសំខាន់នៅរៀនកាលថ្ងៃហើយរៀនយ៉ាងម៉េចកាលថ្ងៃជាសំខាន់ឆ្នាំហើយៀនមកដើម្បីទៅប្រគួតប្រជែងជាមួយអាក្មេងៗនៅអាស៊ានបបទេសនៅក្នុងវិញ្ញាបនបិសិដ្ឋទេជាប់ខ្លួនយើងថៃទៅវៀតណាមហ្នឹងហើយរៀនមកមិនចេះអីណាច់កាលចេញមកទៅធ្វើខ្ញុំសៀមទៀតទៅតែអាយុណត្រៃធ្វើទៅអស់ហ្នឹងអារិទ្ធកាប់ព្រៃឈើបំផ្លាញរាល់ថ្ងៃដែលធ្វើតាមសញ្ញាកាត់ក្បាលកាត់កងមួយហើយនោះរួថ្ងៃទៅមកទល់ឥឡូវនឹងរហូតដល់យួនប្រាប់ផងថាអ្នកពី3ខែដំបូងមកខែមករាកុម្ភៈមីនាមកឆ្នាំនេះខ្ញុំបានណាស់តែចំណាយលុយ350លានដុល្លារឲ្យតែឯងដឹងទេណាហើយតាំងពីនោះមកហូបអត់មានឈឺក្បាលកើតប្រដឹងទេតែអរិញអ្នកក្រក្រយ៉ាងប្រហែល 85% រោម3ដុល្លារមកខែម្បងហើយអបំផ្លាញគេថាបរិខានគប់បែបគប់យ៉ាងល្អអាខ្សាច់នឹងបងជា750លានដុល្លារលុយសួរដល់ដឹងនៅណាអរឿងហើយអប៉ែនគឺថាបើក៏មានលុយ500ដុល្លារទេបើកូនក្រាពីអូក្រេថាតែ bridge ដល់មកជើងទៅខ្ញុំទៅកើតមកវិញចេញជើងមុននឹងថាគ្នាវងតែមកសុំកើតយើងមិនឃើញយើងទាំងអស់ឃើញតែនៅ Facebook 2ដងយ៉ាងហើយនៅនេះបានឃើញតែយើងមិនដឹងថាតើជាសាធារណៈទទួលទៅប៉ុណ្ណាហើយយើងដឹងហើយបាត់បាត់នឹងយ៉ាងម៉េច
្រះអង្គនិយាយពីផងដែរគេត្រូវស្លាប់ហើយអបិនខ្លួនឯងយើងមើលសុំបាយរដ្ឋនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីបែបខ្លួនឯងអត់ដែរទៅបែបនេះទេកាលណាគេឈឺគេទៅសិង្ហបុរីទៅសុខវៀតណាមទៅសុខថៃលុយដែលចំណាយអ្នកខ្មែរអស់ខឿនអស់នាយករដ្ឋអស់មិនតិចជាង400លានដុល្លារមួយឆ្នាំឆ្នាំចុះបើយើងយក400លានដុល្លារទៅវិនិយោគឲ្យបែបជាងមានសក្តីខែកណោដោយអាណិសុំចិត្តខាងទៅតែយ៉ាងម៉េចអត់នឹងគិតទេអានឹងនឹងឬពៀនជុកពៀនតែនឹងគិតរឿងអញដេកជុកឡើងគិតថាអញធ្វើម៉េចណាកំពេចពួកវាអញធ្វើម៉េចកំពេចពួកវាគិតតែពីរឿងកំពេចគេកំពេចថាកណាមកប្រឆាំងនឹងយើងបោះឆ្នោតជាង3លានណាគេជាម្ចាស់ឆ្នោតមនុស្សជាង3លាន3លានណាតែគេគាំទ្រពាក់កណ្ដាលអ្នកបោះឆ្នោតហ្នឹងហើយខ្លួនឯងមកធ្វើពីរឿងឡើងមើងងាយលើស្មារតីលើឆន្ទៈរបស់អ្នកដែលបងបងប្អូនខ្មែរយើងដែលជាងពាក់កណ្ដាលស្រុកបោះឆ្នោតអបិសេសមកនៅក្នុងភូមិគេថាជាងពាក់កណ្ដាលដែលគេបោះឆ្នោតអបិដាក់បាក់នៅសង្គមជាតិមិនដឹងចេះនឹកថាអ្នកប្រឡាអញបើឡានចេញពីវាំងមកអញមកឬគូមហាអត្តកំស្គីវាមានមកមើលជុំពីខ្លួនហ្នឹងបោះ1 2ណាអ្នកទី2ទី2កណ្ដាលហ្នឹងអត់ចូលឆ្ងាញ់ទេគេអត់មានបោះឆ្នោតអញទេណាអត់ដឹងដល់នៅខ្លួនចឹងទេពីពួកបន្តែងវាយអ្នកស្រុកតែគណៈ54នឹងទីទួលតាមផ្លូវគឺថាអាខៃនឹងត្រូវតែមកតអាខៃនឹងគឺថាយើងមិនអាចមិនព្រិចបានទេពីព្រោះម្ចាស់ស្នោតតែជាងពាក់កណ្ដាលសោះគេនឹងមិនអត់អោនអនុញ្ញាតឲ្យអ្នកឯងខ្លួនទេហើយអានេះទាំងអស់ហ្នឹងឡើយគេទៅគិតពីធ្វើម៉េចចង់មកព្រិចផ្សាយគេរឿងស្អីទាំងអស់គឺធ្វើគ្រប់បែបយ៉ាងដើម្បីទៅរកតែតាមមូលដ្ឋានដើម្បីព្រិចផ្សាយគេតែយើងទាំងគ្នាចង់បានចង់ដល់ទៀតហើយក៏ថាបោះចោលខ្ញុំតទៀតទេដើម្បីខ្ញុំធ្វើអាកណ្ដាលនឹងនឹងអត់ធ្វើទាំងអស់ខ្ញុំតទៀតតែយើងទាំងគ្នាព្រមទេយើងមាននាយករដ្ឋមន្ត្រីមួយតែកំពុងបំរុងខ្លួននៅចាំមុខយើងហើយគេធ្វើអំផ្លាញគាត់ជាអង់គ្លេស leader opposition គឺ alternative prime minister គាត់សុំចិត្តធ្វើប្រតិកម្មចុះចេញពីមុខតំណែងដើម្បីកុំឲ្យណាបាទគណៈបានស្លាប់ហើយគណៈបាក់ខត់ខំណាស់រៀបចំឡើងវិញតបតែងលោកតបតែងលោកកំសខាឲ្យឡើងចំនួនពីបំភ្លេចបំផ្លាញធ្វើបាបធ្វើកម្មធ្វើពៀនចងកម្មចងពៀនបំភ្លេចផ្លាញគាត់គ្រប់បែបជាបាយមុខលមនគឺរឿងគិតតែរឿងបំផ្លាញគេអត់មានគិតថាណាប្រពោះបងប្អូនទាំងសាមហើយបងប្អូនទាំងអស់ជាជនជាអូស្ត្រាលីកាលណាអ្នកណាម្នាក់មួយដែលជាប់ឈ្មោះមកជាប្រធានរបស់រដ្ឋាភិបាលជានាយករបស់រដ្ឋាភិបាលជារដ្ឋរងតៃទួលនីតិរបស់ខ្លួននេះគឺចំពោះជាតិតមូលនឹងតំណាក់បោះឆ្នោតឲ្យយើងតំណាក់ដែលមិនបោះឆ្នោតឲ្យយើងដូច្នេះគឺធ្វើរឹកពីទៅឲ្យរៀបរបងចឹងទៅជាអ្នកទទួលខុសត្រូវចំពោះមនុស្សពេញមកប្រទេសមិនមែនចំពោះអ្នកណាដែលបោះឆ្នោតឲ្យយើងទេហើយយើងដឹងសព្វថ្ងៃហ្នឹងអ្នកដែលបោះឆ្នោតឲ្យយើងដែលនៅដែលខំទ្រាំបោះឲ្យយើងមិនថាមានភាពចាំលើលុបតែគេអត់ចង់បោះទេហើយយើងដឹងថាវានឹងចេញជារូបរាងនៅឆ្នាំ2018ហ្នឹងហើយថាដល់លើសលុបនឹងលែងបោះឆ្នោតឲ្យរៀបរតទៀតព្រោះគ្មានការទទួលខុសត្រូវគ្មានធ្វើអ្វីដែលខ្លួនត្រូវធ្វើមិនចង់ធ្វើអីដែលខ្លួនត្រូវធ្វើហើយចង់ថាបោះតែទៅខ្ញុំនឹងអត់ធ្វើតទៀតហើយខ្ញុំនឹងតើតាមអំពីផ្លាគេយើងត្រូវការចឹងទៀតទេដូចជាហ៊ុនសែនអើយហ៊ុនសែនអើយហ៊ុនសែនអើយខ្ញុំសូមបញ្ចប់ក្រុមនឹងពីព្រោះដោយបងប្អូនជំរាបបងប្អូនហើយខ្ញុំមានបានទទួលកិត្តិយសបងប្អូនគ្រប់បងប្អូនខ្មែរយើងនៅសហរដ្ឋពេញមហាសាររដ្ឋនឹងអញ្ជើញទៅហើយខ្ញុំនឹងចេញដំណើរពីខេត្តពុទ្ធទីទៅដើម្បីជួបនៅ7ក្រុងដើម្បីជួបនិយាយពិសារគ្នាហើយបង្កើតកលាគ្នា
បងប្អូនយកតានេះឆ្លៀតជម្រាបបងប្អូនថានៅ Easter break គឺថាថ្ងៃសំខាន់ខែមីនានៅដល់ហូតដល់ថ្ងៃ2ខែមីនាឆ្នាំក្រោយនេះយើងមកធ្វើសន្និសីទកំពូលខ្មែរមួយដែលជួយបងប្អូនពីគ្រប់ប្រទេសទាំងអស់ទាំងក្នុងស្រុកខ្មែរទាំងនៅស្រុកថៃស្រុកកូរ៉េដើម្បីមកជួបជុំគ្នានឹងដើម្បីរួមជួបបាយធ្វើយ៉ាងម៉េចស្នើជាកម្មវិធីនយោបាយឲ្យមានប្រសិទ្ធភាពដោះស្រាយរឿងខ្មែរយើងកុំឲ្យខ្លះគូខ្មែរនេះតែកន្លះថ្ងៃកុំឲ្យថាបែបយើងនៅតាមជាតិកុំឲ្យគេថាផ្លូវឆ្នោតយើងគាត់ខែនេះកិនបងដែរខ្ញុំមិនមកថ្ងៃពីថ្ងៃចុងក្រោយនេះថា7ដល់អ្នកងប់គ្មានណាដែលគេរវល់មានណាយអីព្រោះអីកូនស្រីគេអ្នកលក់អភិរិយរបស់ហ្នឹងគេមានអត់ធ្វើការប្រាក់របស់លក់ប្រាក់ទៀតទេហើយគេថាតែតាំងពីទីនេះឈឺចាប់នៅរងវិទ្យាល័យនេះកំពេលបោះឆ្នោតចុងក្រោយនេះគណៈបញ្ញោបាយខ្ញុំដែលលឹងកណ្ដាលនេះបាញ់ប្រាជ្ញាចិត្តថានឹងធ្វើកុំឲ្យមានអ្នកស្លាប់នៅលើផ្លូវថ្នល់គេហ៊ានដល់ប៉ុណ្ណឹងដូច្នេះចំណេះចិត្តនេះខ្ញុំចង់ឲ្យឃើញយ៉ាងម៉េចបានទៅចែកចាយដល់បងខ្មែរដូច្នេះយើងសង្ឃឹមថានៅពេលដែលយើងធ្វើសំសកម្ពុជានៅរងវិទ្យាល័យចុងក្រោយនេះដែលយើងខ្ញុំទាំងអស់គ្នាត្រូវការពឹងកម្លាំងបងប្អូនពឹងការគាំទ្ររបស់បងប្អូនមានច្រើនជាពួកអ្នកជួយមកនៅគ្នាយើងមិនចង់ចំណាយលុយចំណេញទេសូមឲ្យទៅជួយទៅអ្នកថ្នាក់នៅតែបងប្អូនជួយរៀនធ្វើដំណើរហើយរៀនផ្នែកកប៉ាល់ហោះនៅបងប្អូនណាជួយបានអានេះជារឿងនឹងជំរាបបន្តទៅទៀតដូច្នេះខ្ញុំទៅសារៈនេះគឺក្នុងនៃជំរាបបងប្អូនទៅលើនឹងផងជំរឿនទៅនឹងតំណាក់ចំឡងដែលក្នុងការតស៊ូដើម្បីឲ្យសុខជាតិបានប្រកបដោយសិទ្ធិប្រជាធិបតេយ្យភូមិបាក់ទឹកបាក់ណែនតាមដោយសុខដោយសុខជាតិជាថាបងប្អូននឹងគាំទ្រនៅគណិតយោបល់ទាំងអស់ហ្នឹងព្រោះយើងនឹងជាសហគមន៍មួយដែលនៅអានេះបងទីតែឈានមុខចាំតែចាំយ៉ាងដូច្នេះសូមបញ្ជាក់ដំណឹងហើយសូមអរគុណដល់បងប្អូនទាំងអស់ពីព្រោះចេះជំនឿដែលយើងមកជួបគ្នានេះយើងចង់ស្ដាប់តែពីមនុស្សម្នាក់តែពីបុគ្គលម្នាក់ពីបុរាណជនម្នាក់វីរៈជនម្នាក់ដែលយើងគោរពហើយយើងនឹងថាគាត់បានធ្វើពលកម្មដែលខ្ពស់បំផុតតែគ្មានណាមានគៀងនឹងទៀតទេហើយពលកម្មគាត់នឹងឡើងធ្លាក់ជាផលបានរហូតដល់លោកកម្មកម្មកម្មខាងទៀតដែលគាត់មកនេះជានិមិត្តរូបនៃការតស៊ូរបស់គណៈបព្វប្រឆាំងរបស់ការតស៊ូរបស់ខ្មែរទាំងអស់ទាមទារចង់ឲ្យបានពហុសេរីភូមិបាក់ប្រជាធិបតេយ្យពិតដល់របស់ខ្មែរយើងសូមបងប្អូនមិត្តស្វាគមន៍អាយអដាមសំរាំងស៊ីតែមួយគត់ទៅមកដល់ជើងបាខ្ញុំសូមរំអន់កាយជម្រាបសួរបងប្អូនទៅតំបន់ទីក្រុងមែលប៊នបងប្អូនជាទីគោរពនិងជាទីនឹករលឹកខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតអរគុណសហព័ន្ធខ្មែរអូស្ត្រាលីដែលមានលោកជាយូហនជាប្រធានដែលបានរៀបចំពិធីជួបជុំគ្នាពិធីជប់លៀងពិធីបដិសន្ធារកិច្ចចំពោះរូបខ្ញុំពីទីដែលមានបងប្អូនចូលរួមយ៉ាងច្រើនកកហើយសូមអរគុណបងប្អូនទាំងអស់ដែលបានអញ្ជើញមកពីចិត្តឆ្ងាយផ្ដល់កិត្តិយសឲ្យខ្ញុំបានមកជួបជាមួយបងប្អូនហើយយើងនឹងសម្ដែងសម្ណាលអំពីបញ្ហាប្រទេសជាតិ
ទាំងអស់គ្នាវត្តមានបងប្អូនយ៉ាងច្រើនកុះកបង្ហាញទឹកចិត្តខ្មែរយើងនៅប្រទេសអូស្ត្រាលីហើយខ្ញុំបានកត់សម្គាល់បន្ទាប់ពីបានជជែកជាមួយបងប្អូនជាច្រើនខ្ញុំបានទៅរត់ផ្សេងផ្សេងឃើញថាខ្មែរនៅអូស្ត្រាលីទាំងអស់គឺមិនខុសពីខ្មែរដែលរស់នៅប្រទេសកម្ពុជាទេទឹកចិត្តខ្មែរទោះជារស់នៅទីណានៅលើទឹកដីប្រទេសកម្ពុជាក៏ដោយនៅឯនាយសមុទ្រដូចជាប្រទេសអូស្ត្រាលីក៏ដោយគឺមហាគ្រួសារខ្មែរតែមួយនេះគឺមានទឹកចិត្តដូចគ្នាស្រឡាញ់ជាតិដូចគ្នាស្រឡាញ់យុត្តិធម៌ដូចគ្នាចង់ឲ្យមានការផ្លាស់ប្ដូរដូចគ្នាត្រង់តែនៅប្រទេសកម្ពុជាឥឡូវនេះគ្នាអត់មានសិទ្ធិនិយាយស្ដីដោយសារមានការគម្រាមកំហែងដូច្នេះបងប្អូននៅអូស្ត្រាលីដែលយើងមានទឹកចិត្តដូចបងប្អូននៅប្រទេសកម្ពុជាយើងត្រូវតែហ៊ាននិយាយយើងត្រូវតែហ៊ានសម្ដែងមតិយើងត្រូវតែហ៊ានទាមទារសេរីភាពនិងយុត្តិធម៌ជូនប្រជារាស្ត្រខ្មែរដូច្នេះខ្ញុំក្រុមមានបងប្អូនខ្ញុំកាន់មីក្រូនេះដោយខ្ញុំដឹងថាប្រជាពលរដ្ឋខ្មែរជាច្រើននៅប្រទេសកម្ពុជាកំពុងតែស្ដាប់ខ្ញុំកំពុងតែស្ដាប់បងប្អូនព្រោះមានកម្មវិធីផ្សាយផ្ទាល់ផ្សាយផ្ទាល់ឥឡូវយើងម៉ោង9ជាងនៅប្រទេសអូស្ត្រាលីនៅប្រទេសកម្ពុជាដល់ម៉ោង6រសៀលទេអញ្ចឹងយើងនឹងប្រកាសនឹងបញ្ចេញយោបល់ការទៀមទារបស់យើងសូមបងប្អូនមេត្តាថាតាមខ្ញុំដោះលែងលោកកឹមសុខាដោះលែងអ្នកទោសនយោបាយទាំងអស់នៅប្រទេសកម្ពុជាត្រូវបញ្ឈប់ការគំរាមកំហែងត្រូវគោរពសិទ្ធិសេរីភាពនៃប្រជារាស្ត្រខ្មែរអរគុណបងប្អូនសម្លេងយើងឮទៅដល់ប្រទេសកម្ពុជាខ្ញុំមានក្តីរំភើបណាស់បានមកដល់តំបន់ Melbourne Springwell នេះជាពិសេសដោយសារថាមានព្រឹត្តិការណ៍ជាច្រើនបានកើតចេញពីទីក្រុង Springwell នេះទី1កាលពី4ឆ្នាំមុនលោកកឹមសុខាបានធ្វើសន្ទរកថាជាមួយបងប្អូនប្រកាសថាលោកនឹងទាមទារលទ្ធិប្រជាធិបតេយ្យជួនប្រទេសកម្ពុជាដោយសហការជាមួយនឹងអាមេរិកក៏ដោយប្រទេសណាក៏ដោយដែលគេស្រឡាញ់តែគេចង់ឲ្យយើងបានស្គាល់តែគេស្គាល់តែសេរីភាពរដ្ឋណាបាននៅក្នុងសហការស្គាល់គេប៉ុណ្ណឹងគឺស្គាល់ហើយហើយចង់ថានៅក្នុងសហការក្បត់ជាតិអាចជួយតែគាត់ណាស់លោកហ៊ុនសែនសម្បត្តិអូនគឺចាស់ណាស់លោកហ៊ុនសែនទៅទៅហ៊ុននេះដែលជាតំណាងរាស្ត្រវិកតូរីយ៉ាគាត់បាននិយាយពី Springwell ថារបបហ៊ុនសែនជារបបទេរឆាំងមែនទេបងប្អូនយ៉ាងណាបានគេច្រឡំតោតងពីប្រទេសកម្ពុជាដោយសារពាក្យសម្ដីលោកហ៊ុនលីនចេញពីទីក្រុង Melbourne ចិត្តតំបន់ Melbourne នេះអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រកាសថ
ថាខ្ញុំនៅជាមួយបងប្អូននៅប្រទេសអូស្ត្រាលីហើយយើងនឹងប្រកាសថាយើងអត់ខ້ອຍទេយើងបដិញ្ញាចិត្តដូររបបនៃរាជាណាចក្រនៅប្រទេសកម្ពុជាឲ្យទាល់តែបានយើងជាទីឲ្យដោះលែងលោកកឹមសុខាដោះលែងជាបន្ទាន់ដោយឥតលក្ខណ្ឌយើងជាទីឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់នៅប្រទេសកម្ពុជាយើងជាទីឲ្យមានការរៀបចំការបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌ដែលយើងអាចទទួលយកបានដែលអន្តរជាតិអាចទទួលយកបានការបោះឆ្នោតបែបនេះនឹងនាំមកនូវអធិបតេយ្យនិងសិទ្ធិសេរីភាពពេញលេញជូនប្រជាជនខ្មែរបងប្អូនខ្ញុំសូមរំលឹកហើយខ្ញុំចង់ការជូនខ្ញុំថាខ្ញុំបានដល់ប្រទេសវីកតូរីយ៉ាបានធ្វើកសិកម្មក្នុងរយៈពេលប្រហែល20ឆ្នាំនេះមកប្រហែលជិត10ដងប៉ុន្តែលើកនេះគឺខុសពីលើកមុនកាលខ្ញុំមកពីលើកមុនខ្ញុំមកក្នុងឋានៈជាតំណាងរាស្ត្រខ្ញុំមកក្នុងឋានៈជាប្រធានគណៈបកសមរាស៊ីខ្ញុំមកក្នុងឋានៈជាប្រធានតែលើកនេះគេតែងខ្ញុំពីរដ្ឋសភាហើយគេនុកឈ្មោះខ្ញុំពីបញ្ជីឈ្មោះអ្នកតំណាងរាស្ត្រហើយខ្ញុំក៏ត្រូវបង្ខំចិត្តលៀនលែងពីគណៈបកសមរាជាលៀនលែងមិនត្រឹមតែជាប្រធានទេលៀនលែងពីសមាជិកនៃគណៈបកសមរាជាដូច្នេះខ្ញុំអត់មានតួនាទីអ្វីអត់មានតំណែងអ្វីសូម្បីតែគណៈបកក៏អត់មានដែរឥឡូវខ្ញុំជាមនុស្សសាមញ្ញម្នាក់ដោយបងប្អូនទាំងអស់គ្នាជាបរិវត្តម្នាក់ដែលស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌ចង់ឲ្យប្រទេសកម្ពុជាបានស្គាល់លើអធិបតេយ្យបតីដូច្នេះខ្ញុំមានសិទ្ធិពេញលេញនិយាយក្នុងនាមជាបុគ្គលប៉ុន្តែខ្ញុំជឿថាទឹកចិត្តបងប្អូននៅប្រទេសអូស្ត្រាលីទឹកចិត្តប្រជាជនខ្មែរនៅទឹកដីប្រទេសកម្ពុជាគឺយើងមានទឹកចិត្តដូចគ្នាយើងមានវាឲ្យមានការបោះឆ្នោតឲ្យបានពិតប្រាកដឲ្យបានខិតសាហាមិនត្រឹមតែនិយាយពេលទេបងប្អូនឥឡូវសកម្មការយើងបងប្អូនជួយវិភាគថាខេត្តអ្វីបានស្ថានភាពកាន់តែតានតឹងតានតឹងហើយអ្វីបានគេធ្វើបាបអ្នកប្រជាធិបតេយ្យធ្វើបាបអ្នកសាធារណជាតិធ្វើបាបកាន់តែខ្លាំងឡើងខ្លាំងឡើងមូលហេតុបងប្អូនមូលហេតុនៃទង្វើចុងក្រោយរបស់រដ្ឋាភិបាលលោកហ៊ុនសែននេះយើងសង្ខេបមូលហេតុគឺការភ័យខ្លាចភ័យស្លន់ស្លោភ័យខ្លាចស្លន់ស្លោអំពីអ្វីអំពីការបោះឆ្នោតបោះឆ្នោតនៅក្រុងធ្វើនៅខែកក្កដាឆ្នាំ2018នៅសល់តែ10ខែទៀតពេលវេលាថ្ងៃដែលកំណត់សម្រាប់ការបោះឆ្នោតកាន់តែគៀកមកគេកាន់តែភ័យឡើងពីព្រោះយើងក៏ដឹងគេក៏ដឹងពេលប៉ុន្តែគេដឹងច្បាស់ជាងយើងទៀតបងប្អូនគេនិយាយព័ត៌មានច្រើនជាងយើងពីព្រោះផ្ទៃក្នុងគេគេប្រមូលព័ត៌មានបានច្រើនណាស់ហើយគេបានជួលក្រុមហ៊ុនអន្តរជាតិដែលមានជំនាញខាងស្ទង់មតិនៅអូស្ត្រាលីគឺស្ទង់មតិគេដឹងមុនលទ្ធផលនៃការបោះឆ្នោតម្ដងគេដឹងមុននៅប្រទេសនានាគេដឹងមុន
มันខុសប្រមាណពីថ្ងៃដែលគេប្រកាសលទ្ធផលប៉ុន្តែគេអាចដឹងមុនពីនឹងចរន្តទៅខាងណានៅប្រទេសកម្ពុជាយើងក៏ដឹងតែខាងលោកហ៊ុនសែនក៏ដឹងគឺចរន្តទៅគាំទ្រអ្នកប្រជាធិបតេយ្យគាត់ដឹងថាគណៈបករបស់គាត់គណៈបកប្រជាជននឹងទទួលបរាជ័យយ៉ាងមុតធ្វើយ៉ាងអាម៉ាស់ហើយគាត់ត្រូវតែចុះចេញពីតំណែងទៅឆ្នាំ2018គេដឹងប៉ះឲ្យគេហីមិនដែរចឹងហើយបានគេត្រូវចាត់វិធានការដើម្បីរក្សាអំណាចទោះជារក្សាដោយជាន់ឈ្លីសិទ្ធិសេរីភាពប្រជារាស្ត្រដោយជាន់ឈ្លីគោលការណ៍នៃអធិបតេយ្យដោយសម្លាប់មនុស្សដោយចាប់មនុស្សដាក់គុកដោយគម្រាមកំហែងប្រជារាស្ត្រស្វែងទាំងប្រទេសគេអត់ទៅលើធ្វើទេពួកគេមិនចង់បាត់បង់អំណាចរបស់គេអំណាចរបស់គេជានីអោគេមាននីតិរដ្ឋនីតិរដ្ឋគឺមានពីរជាទីទីទីនៅគេបានប្រព្រឹត្តបាត់បង់ក្រឹតជាច្រើនសម្រាប់មនុស្សកាត់ទឹកដីខ្មែរឲ្យទៅប្រទេសវៀតណាមកាត់ព្រៃឈើប្រព្រឹត្តអំពើពុករលួយយ៉ាងជ្រឹងមែនទេគាត់ក៏សុំយើងហិញឲ្យទីអស់សម្រាប់លោកជាជាសម្រាប់ព្រះអង្គសំរុធឿនសម្រាប់លោកពុទ្ធវិធីសម្រាប់លោកខាងនៃរាប់មិនអស់ទេគេបានប្រកិនបាត់អង្គរិទ្ធជាច្រើនគេដឹងថាតែទីបាត់បង់អំណាចពេលណានឹងមានបញ្ហាចំពោះមុខតឡាកាព្រោះឥឡូវតឡាកានៅក្នុងកណ្ដាប់តែគេឲ្យគេរួចខ្លួនជន់អង្គរិទ្ធរួចខ្លួនតែអ្នកស្រុតត្រង់ត្រង់តែមានបំផុសតែមួយចំពោះតែគេគឺយើងសម្លាញ់ជាតិយើងសម្លាញ់ប្រទេសជាតិគេរកលឿនយើងអត់ឈប់ឈររហូតទៅខ្ញុំនិយាយមិញធ្វើបាបពួកយើងសម្បាំងនៅក្នុងប្រទេសនេះដូច្នេះគេភ័យណាស់តែគេបាត់បង់អំណាចគេនឹងទទួលទោសយ៉ាងធ្ងន់ទទួលទោសយ៉ាងធ្ងន់គឺចាប់ហើយអ្វីដែលខ្លួនឯងធ្លាប់ខ្លួនឯងបានតាមចិត្តប្រមូលលុយបានសិទ្ធិទាំងអស់តើធ្វើបាបគេធ្វើបាបឯងមិនអាចធ្វើយ៉ាងនេះបានទេខ្លួនឯងនឹងទទួលផលវិបាកផងណាពីបាត់អង្គរដែលខ្លួនបានប្រព្រឹត្តក្នុងរយៈពេល30ឆ្នាំ70ឆ្នាំកន្លងនេះដូច្នេះគេបង្កងគេគឺមិនឲ្យមានការបោះឆ្នោតទេគេអាចលើកការបោះឆ្នោតទៅដល់ណាដល់នេះឬមួយគេឲ្យមានការបោះឆ្នោតផ្នែកខ្លះបោះឆ្នោតលេខសោយបោះឆ្នោតដែលគេឈ្នះដល់គ្មានគូប្រកួតដូចយើងទៅមើលកីឡាប្រដាល់ប្រដាល់នៅលើសាយានតើមានគូប្រកួតពីរតើគេបានដឹងថាថាឈ្នះថាចាញ់ហើយគូប្រកួតនៅលើសាយានគឺនៅលើឆាកនយោបាយនៃប្រទេសកម្ពុជាគឺមានតែពីរឯងបើគណៈបកកម្រិតនៅរដ្ឋសភាមានតែពីរឯងគណៈបកអង្គធំប្រគួតប្រជែងដែលចាប់ឈ្នះលើចាញ់មានតែពីរឯងគឺគណៈបកកណ្ដាលអំណាចសក្តិនិងគណៈបកសង្គមជាតិអញ្ចឹងដើម្បីឲ្យគេឈ្នះគាត់ទៅឈ្នះម្នាក់ឯងគាត់ទៅកម្ចាត់គណៈបកសង្គមជាតិហើយគេអាចបន្លំយកគណៈបកបញ្ញពុកដូចនឹងនឹងចាស់ទៅតាលមិនយកគូប្រដាល់ដែលមានមានមហាបហើយខ្លួនគេអាចហៅកូនក្មេងឲ្យស្គាល់ប្រកបតែឈរលេងទៅពីព្រោះតាំងលេងទៅទៅគេលើកដៃថាគេឈ្នះចឹងហើយបានគេត្រូវតែកំចាត់គណៈបកសង្គមជាតិមុននឹងកំចាត់គេបំបែកយើងសិនគេប៉ុនតបំបែកយើងសិន
ដាស់មើលមកបំបែកសំរាសីពីគុំសខានចូលតែយើងធ្វើការក្រោយពីការបោះឆ្នោតចូលរដ្ឋសភាធ្វើការជាមួយគ្នាស្ាប់តែគេដឹងថាឥឡូវជាឱកាសដើម្បីបំបែកសំរាសីពីគុំសខានគេលើកខ្ញុំឲ្យខ្ញុំធ្វើជាប្រធានបដិជាតិនៅរដ្ឋសភាឲ្យខ្ញុំមានឋានៈស្មើជាមួយនឹងនាយករដ្ឋមន្ត្រីពីសួរថាចង់បានអីគេឲ្យទាំងអស់ព្រោះវាស្មើនាយករដ្ឋមន្ត្រីវិញតែបានគេមកប្រាប់ខ្ញុំថាគេចូលចិត្តខ្ញុំហ่ะគេប្រជុំគេលើកថាចូលចិត្តណាចង់ធ្វើការជាមួយខ្ញុំសម្រាប់ស្រីប៉ុន្តែសុំតែមួយសុំគុំយកគុំសុខាមកទៀតសុំនិយាយពាក្យសាមញ្ញសុំគាត់គុំសុខាចោលហើយបើនិយាយទៅសុំរាសីហើយតាមបាត់ជាជនសบายចិត្តថាអត់បានទេមិនអាចធ្វើចិត្តបានទេយើងតស៊ូជាមួយគ្នាដើម្បីប្រទេសជាតិដើម្បីសង្គ្រោះជាតិមិនមែនដើម្បីបនស័កមិនមែនដើម្បីតំណែងដើម្បីលុយកាក់ដល់ចឹងទៅពីខាងខ្ញុំខាងខ្ញុំរករឿងចុះមកទៅយកអារឿងអីសំដងរឿងអីចាក់ពីណាពីណីចាំហាក់សັດលើកលែងទោះចាប់អស់ហើយទៅតកាយយកពីណាមកជាប្រឌិតជំនាញពិនិត្យជំនាញប្រឌិតជាបកាបានគេកាត់ទោសខ្ញុំក៏បានគេបង្ខំខ្ញុំឲ្យយឺតទេបានគេពេលនោះឃើញលោកគឹមសុខាសំរាប់ស៊ីចេញបានហើយគេលើកលោកគឹមសុខាម្ដងលើកលោកគឹមសុខាបានធ្វើអនុប្រធានរដ្ឋាភិបាលគេនិយាយថាត្រូវនៅជាលក្ខណៈណាបើគេចាប់ដើមនិយាយប្រាប់គឹមសុខាថាសំរាប់ស៊ីចេញទៅយ៉ាងហើយគឹមសុខាឯងដល់នៅប្រទេសកម្ពុជាប្រទេសឯងឯងហើយអនុប្រធានអនុប្រធានគណៈបកតែខ្ញុំនៅក្រៅខ្ញុំនៅតែជាប្រធានគេបានរៀបចំគឹមសុខាហើយគាត់ថាសំរាប់ស៊ីចាំទៅអនុប្រធានទៀតហ៎គេបញ្ជាគណៈបកសង្គមជាតិគេគណៈបកប្រជាជនកម្ពុជាគេនិយមត្រីអូថាចង់និយាយជាមួយអង្គការគុំសុខាដល់អនុប្រធានឲ្យលោកគុំសុខាគឺប្រធានគឺជាលោកសំរាស៊ីគាត់សំរាស៊ីចៃណាថាឆ្លើយថាបានបានទេសំរាស៊ីគុំសុខាមនុស្សស្មោះត្រង់ជាមួយគ្នាដើម្បីសង្គ្រោះជាតិអត់ចង់ធ្វើប្រធានអត់ចង់បានតំណែងអត់ចង់ទៅបំពេញចិត្តណាទេបំពេញចិត្តប្រជានេះធ្វើតាមអ្វីដែលប្រជានេះកាត់បានដល់អញ្ចឹងទៅអស់មានសំរាស៊ីអត់បានអស់មានទឹកសុខាអត់បានធ្វើបានតែវិរៈឥឡូវបងប្អូនចាក់ទឹកសុខាដាក់គ្រប់សំរាស៊ីរករឿងអត់អត់ឥតសុខគេថាលើកនេះពីរអ្នកនោះគេអត់អនុគ្រោះទេគេនឹងបន្តធ្វើបានធ្វើបាបឲ្យសារយើងស្មោះត្រង់បងប្អូនធ្វើមិនបានហ៊ុនសែនឲ្យចំណៃហ៊ុនសែនឲ្យចំណៃអ្នកនោះអន់ណាស់បងប្អូនមិនខោកទៀតអ្នកនោះក្បត់ជាតិក្បត់ជាតិដោយហ៊ុនសែននេះបងប្អូនតើបើអ្នកណាដែលហ៊ុនសែនធ្វើបាបអ្នកនោះហើយស្នាហាជាតិបងប្អូនអ្នកនោះហើយដែលការពារផលប្រយោជន៍ប្រជាជាតិបងប្អូនយើងប្រាក់ហ៊ុនសែនគាត់ចង់ឲ្យយើងនឹងចោតប្រាក់ស្មៀតទីក្នុងសម្បត្តិសិពលឲ្យប្រជារាស្ត្រផ្នែកខ្លះសង្ស័យយកអាខ្សែអាត់ទុំសុខាគាត់បាននិយាយជាមួយហ៊ុនសែនយើងត្រូវតែនិយាយឲ្យខ្លាំងដើម្បីបង្កប់រយៈកាសហើយមកចោតប្រកាន់ថាទុំសុខានឹងមានតម្រិះតម្រង់សម្ងាត់ជាមួយហ៊ុនសែនប៉ុន្តែពីចាក់ទុំសុខាដាក់គុកប្រជារាស្ត្រយល់ច្បាស់ថាទុំសុខានឹងមនុស្សស្មោះត្រង់បើមនុស្សនោះបម្រើហ៊ុនសែនមិនហ៊ុនកាន់ចាក់ដាក់គុកទេមនុស្សបងប្អូនThank you.
តំណាងនេះមួយរូបទៀតឈ្មោះអ៊ុំសំអាងដែលនៅប៉ុនតនីគាមានសមាជិកប្រសិទ្ធិមកពីគណៈបកសង្គ្រោះជាតិមួយរូបទៀតគឺហុងសុខគួរក៏នៅក្នុងប៉ុនតនីគាយើងទៀតទីឲ្យដោះលែងទាំងអស់កម្មសុខាតំណាងរាសមាជិកប្រសិទ្ធិសកម្មជនគណៈបកប្រឆាំងហើយសមាជិកសង្គមស៊ីវិលដោយលោកស្រីទេបានីមានក្រុមតាទៀនទីសិទ្ធិដីទីរស់នៅលើដីទីរបស់គេនេះគឺជាប្រចាំតើប្រចាំពិតគាត់ទៅទៀនទីប្រព័ន្ធនោះចាក់គ្នាដាក់លុបស្ត្រីសង្គមស៊ីវិលអត់ដែលមានចូលគណៈបកណាសោះអញ្ចឹងមានសុំទៀនទីឲ្យដាក់ឡើងទាំងអស់អ្នកដែលចង់គុកសក្តិរឿងដែលហ៊ុនសែនចាក់ចង់ប្រកាន់នឹងគឺជាអ្នកទស្សនយោបាយឬជាអ្នកទស្សនមនសិការដូច្នេះយើងទៀនទីឲ្យដាក់ឡើងទាំងអស់អ្នកទស្សនយោបាយអ្នកទស្សនមនសិការហើយត្រូវតែតម្លាក់ចោលតម្លាក់ចោលការចោតប្រកាន់លើគោការចោតប្រកាន់លើមូលដ្ឋាននយោបាយចំពោះជំរងគ្រោះមួយចំនួនធំទៀតដូច្នេះយើងមិនអាចបន្តឲ្យគេធ្វើបាបអ្នកសាជាតិដោយសក្តិទេតែឥឡូវនិយាយពីអ្វីដែលធ្វើឲ្យយើងមានសេចក្តីសង្ឃឹមការលើកទឹកចិត្តចំពោះយើងដែលអ្នកទីអ្នកតស៊ូទីមួយគឺផ្លែរួមអ្វីដែលសំខាន់គឺការរួមរស់គ្នារវាងខ្មែរនិងខ្មែរអ្នកស្រឡាញ់ជាតិមែនតើចង់ឲ្យមានការរួមរស់គ្នាព្រោះអ្នកបំរើបរទេសគិតតែចង់ជួយខ្លួនចង់រក្សាអត់ខ្លួនអំណាចខ្លួនអ្នកនោះរោគរឿងខ្មែរគ្នាឯងឥតសុខគាត់ចង់បង្កបរិយាកាសសង្គ្រាមឲ្យមានទៀតតាមតាំងពីអង្គរៈពីគាត់ក៏មានលេសចាប់ទៅចាប់ខ្លួននេះខ្មែរអង្គរៈបានមកអំពីដូចការសម័យពលពតចៅខាងរសរងខាងអាយអេអានេះពុជលីឋានទេដាក់ឲ្យពីអ្នកដើម្បីការពារលោកសំខាន់និងបៃអង្គកាំងហើយធ្វើបាបចិនអត់ធ្វើបាបខ្មែរតែឯងជាមួយចិនធ្វើបាបខ្មែរជួយនៅទៅហ៊ុនសែនដើរតាមគន្លងរបស់ពលពតណាស្អប់អាមេរិកទិញអាមេរិកចង់ធ្វើសង្គ្រាមជាមួយអាមេរិកប៉ុន្តែចាយលុយដុល្លារនៅសប្រៃចាយលុយដុល្លារចាយលុយអាមេរិកនេះគឺជានិមិត្តរូបហ្នឹងបងប្អូនការបោះពុំលុយហ្នឹងគឺជាសញ្ញាមួយរូបភាពមួយនៃអធិបតេយ្យជាតិប្រទេសណានិយាយឯករាជ្យទីមួយមួយគេមានសិទ្ធិបោះពុំលុយរបស់គេព្រោះគេបោះពុំលុយរបស់គេគឺថាប្រទេសនោះឯករាជ្យយ៉ាងត្រូវផ្នែកនយោបាយយ៉ាងទៅផ្នែកសេដ្ឋកិច្ចរដ្ឋបាលតែយើងចង់ស្បាំងជាមួយអាមេរិកបញ្ចាយលុយអាមេរិកលុយដុល្លារប្រហែល 80% គេយកមកប្រើប្រាស់នៅប្រទេសកម្ពុជាហើយបានខ្លាំងខ្លាំងទៅប្រទេសរហូតដល់ដល់ដីទីនេះទីកិច្ចជាដុល្លារទាំងអស់គ្រឿងសម្ភារៈឧបភោគបរិភោគដែលខ្លាំងទៅផលិតអានេះគឺជាដុល្លារ80%គឺចាយជាដុល្លារនេះន័យថាយើងអត់មានអធិបតេយ្យភាពលើលុយរបស់យើងយើងអត់បោះពុំចាយលុយរបស់យើងតែយើងប្រើលុយសារ៉ាត់អាមេរិកគឺយើងដាក់បោះបោះបោះហើយអធិបតេយ្យភាព National Sovereignty National Sovereignty នោះគឺជាសិទ្ធិដែលយើងបង្ហាញថាយើងជាម្ចាស់ការយើងបោះលុយខ្លួនយើងតែនេះអត់ទៅបោះលុយអត់ទៅមានលុយខ្លួនឯងហោះមិនអាចដឹកនាំនយោបាយសេដ្ឋកិច្ចមិនអាចដោះដឹកនាំនយោបាយហិរញ្ញវត្ថុអ្វីដែលអ្នកដឹកនាំប្រទេសទីក្តាប់បាន
យើងក្រាប់បាត់បានតែជាមួយលុយមិនមែនលុយតែយើងគ្រប់គ្រងតែលុយរបស់យើងចឹងហើយអង្គធ្វើខាងអត់និយាយតែមកចិត្តបកកាយយ៉ាងមកបន្តែស្ថានភាពបិទប្រកាសយើងអត់មានម្ចាស់ការទេផ្នែកសេដ្ឋកិច្ចផ្នែកវត្ថុហើយយើងទៅបាត់ហុកហើយឥឡូវនេះយើងមានសង្គមមួយទៀតថាបន្តទៅទៅនឹងការរួមរស់គ្នាអន្តរជាតិអន្តរជាតិឥឡូវគេចាប់អារម្មណ៍របស់ខ្ញុំគេចាប់អារម្មណ៍ពីមុនគេមិនសូវចាប់អារម្មណ៍ប៉ុន្តែពីហ៊ុនសែនគាត់ធ្វើខ្លាំងមែនទែនគាត់បើព្រឹកអង្គើប្រៃតែនៅចាក់ទៅក្នុងសភាតារាលានគាត់ពីទេរដ្ឋបាលខាងចាក់គេដាក់ហុចចោលបកាន់ជាប្រទេសដាក់រឿងបាត់ជាតិរីឯនេះគឺត្រឡប់ត្រឡប់ម្លឹងអស់ខ្មៅទៅសសទៅខ្មៅបានពីចាក់អារម្មណ៍មែនទែនថាហ៊ុនសែនបាត់ព្រលេប្រទេសដែលបានជួយប្រទេសកម្ពុជាចាំឲ្យប្រទេសកម្ពុជាមានការរីកចម្រើនហើយមានអតិជាតិផែនឬអតិជាតិតែលក្ខណៈហើយខ្ញុំបន្តឲ្យហ៊ុនសែនជួយទៅទៀតពីព្រោះវាគ្រោះថ្នាក់គ្រោះថ្នាក់សម្រាប់ប្រជាជនខ្មែរគ្រោះថ្នាក់សម្រាប់ប្រទេសជាតិជុំវិញយើងគ្រោះថ្នាក់សម្រាប់ពិភពលោកអង្គការសហជាតិគេមានអ្នកសង្កេតការណ៍អ្នកស្ញាក់ថាគេមានអ្នករាយការណ៍រាយការណ៍ពិសេសពីស្ថានភាពនៅប្រទេសកម្ពុជាហើយអ្នករាយការណ៍ពិសេសនោះគាត់បានធ្វើសង្ខេបគាត់និយាយតែសង្ខេបតែមួយម៉ាត់តែយើងយល់ហើយបើយើងគាត់ទៅធ្វើរបស់សង្កេតនៅប្រទេសកម្ពុជាបាត់ថាប្រទេសកម្ពុជាថាត់ដល់វត្តព្រោះវត្តព្រោះតែទីនេះលក្ខជួរលក្ខជួរនឹងអន្តរាយចឹងបានទីថាអាស្ថានភាពនេះគឺគ្រោះថ្នាក់ដែរបានទីចាប់ទៅអន្តរាយដល់វត្តជួរហើយឃើញថាទៅធ្វើហ៊ុនសែនគាត់ធ្វើនេះដោយសារការបិទផ្លែគាត់អត់ចាំឲ្យបោះឆ្នោតចាំទីទេពីការបោះឆ្នោតអង្គយល់ថាអត់ត្រូវទេការបោះឆ្នោតពីការចាំបាច់ដល់ប្រទេសកម្ពុជាយកកិច្ចរំលងទីក្រុងប៉ារីសយកមកវិញនៃអាហារទាំងអស់ថាត្រូវមានតែទីទេតែត្រូវមានការបោះឆ្នោតឥឡូវហ៊ុនសែនអត់ដឹងអត់មានការបោះឆ្នោតទេចង់ទីមួយបោះឆ្នោតខ្លាំងខ្លាយកម្ចាត់គណៈបកប្រឆាំងចាក់នេះគណៈបកប្រឆាំងដាក់គុកចាក់ខ្លាក់ទឹកក្រមគណៈបកប្រឆាំងដាក់គុកបង្ខំឲ្យមានរដេតបំផិត20ពជាពលរដ្ឋមានឯកថាមិនអាចបោះឆ្នោតកើតទេរបៀបកាត់បាក់ទឹកមិនអាចបោះឆ្នោតកើតទេបោះឆ្នោតកើតទៅបោះឆ្នោតខ្លាំងខ្លាយតែសហគមន៍អន្តរជាតិគេប្រើភាសាមួយយ៉ាងច្បាស់ដែលមានប្រសិទ្ធភាពគេមិនហែនតែគាត់តែត្រង់តែទៅទេគេប្រមានហ៊ុនសែនប្រមានហ៊ុនសែនថាមិនអាចធ្វើចាប់បានបើគ្មានការបោះឆ្នោតត្រង់ត្រូវគឺវាអត់ទទួលស្គាល់រដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតមិនត្រង់ត្រូវរដ្ឋាភិបាលនោះមិនអាចទទួលស្គាល់ទេរដ្ឋាភិបាលនោះអត់មានភាពស្មោះស្ម័គ្រទេរដ្ឋាភិបាលនោះគេឯកតោឯកតោលើឆាកអន្តរជាតិគេមិនអាចផ្ដល់ជំនួយគេមិនអាចឲ្យខ្ចីលុយគេមិនអាចបើកទីផ្សារគេមិនអាចឲ្យវិនិយោគជនគេដល់ប្រដាក់ជននៅស្រុកខ្មែរនឹងបានមិនបានទទួលទៅដល់ចិត្តបើគាត់ធ្វើអាគាត់គេកាន់តែតោតោះដឹងថាគេនឹងចាត់វិធានការអញ្ចឹងគាត់ជួបប្រទេសបញ្ហាមានវិបត្តិកម្មគុណទោសតែឯកចិត្តគុំទឹកលើចិត្តថាចិត្តនេះត្រូវឯកជំនួសជំនួសលោកសេរីជំនសេរីនេះគឺអាមេរិកគឺអឺរ៉ុបគឺជប៉ុនគឺអូស្ត្រាលីគឺប្រទេសទាំងអស់នោះច្បាស់ជាតោតោះគាត់បានចាត់វិធានការគឺគាត់មិនប្រងបោះឆ្នោតអត្រប្រើហើយគេកាត់តាមគាត់ចោលគាត់ថាគេឯកោគេគាត់ថេជាមានអាភិបឯកោគឺតរត់រងចិត្តបន្តែគាត់ទឹកខុសហើយព្រោះ
ណៈធំហើយបងប្អូនចាក់ចេញឈប់ធ្វើមិនដូចដែលយកលោកសេរីដោយសារអាមេរិកហើយប្រទេសសេរីមិនអស់ជាសត្រូវរត់ទៅរកចិនអោបទៅចិនហោះហើយបងប្អូនទីមួយចំពោះមុខខ្មែរនេះគឺឲ្យយើងនឹកដល់របបប៉ុលពតដូចគ្នាចឹងប៉ុលពតតែថែជាមួយចិនអោបចិនរំពឹងតែលើចិនហើយកាត់កាលធ្វើសង្គ្រាមច្បាំងយ៉ាងហោចណាស់ច្បាំងមុខទៀតពេកគឺប្រឆាំងលោកសេរីតែថែជាមួយចិនដូចប៉ុលពតទីនេះគឺតម្រៀងធ្វើបាបប្រជារាស្ត្របន្តសម្លាប់ប្រជារាស្ត្ររាប់លានអ្នកដោយប៉ុលពតទេប៉ុន្តែសម្រាប់ប្រព្រឹត្តផិត20គឺឲ្យប្រទេសខ្មែរយើងស្ងាត់ជ្រៀតអត់មានតារាហ៊ាននិយាយកាលសម័យប៉ុលពតគេថាតាំងតាំងគោសម័យប៉ុលពតអត់ហ៊ានតារានិយាយគឺស្ងាត់ឥឡូវនេះខ្សែខ្ញុំគុកតែគឺដោយប៉ុលពតណាស់មកអានទីចាប់ដាក់ទុកសារៀបកំហែងគាត់តាម Facebook ហ្នឹងណាហ៊ានសេអីទីទៅគាត់ពួតថាគាត់រកមកឃើញវិញតែប្រហែលមកគាត់រកមកឃើញគាត់ចាប់ដាក់គុកយកភ័យទៅអស់ហើយដល់អរិយឲ្យស្ងាត់ជាចំណាយបានឃើញថាធ្វើនេះធ្វើដោយប៉ុលពតបន្តែទីបច្ចៈរបស់ពុកជុំទឹកនេះចឹងចឹងទេប៉ុលពតរត់ទៅរកចិត្តបើពេលណាមួយចិត្តឈប់ត្រូវការប៉ុលពតប៉ុលពតគាត់អហ៊ុនចិត្តគាត់ប៉ុលពតចៅខ្ញុំជឿថាហ៊ុនសែននឹងដែរឥឡូវនេះបាទមកពេញចិត្តចិនចិត្តយកប្រើព្រាបាទប៉ុន្តែកុំថ្ងៃណាមួយដែលវិទ្យាជំនាញនោះអត់ជាប់ទេវិទ្យាជំនាញនឹងទទួលជ័យជំនះពេលនោះចិននឹងគាត់មិនសាចោលដោយចិនគាត់ពលពលចោលតែដែរហើយកុំស្មានកុំស្មានថាចិនបាក់ចំនួនអាមេរិកទទួលអត់បានកុំស្មានថាចិនមកចំនួនអឺរ៉ុបយូរ៉ុបមិនអាចជំនួសបានទេសូមមើលតែវិនិយោគវិនិយោគដែលមកប្រទេសកម្ពុជាសប្តាហ៍សិតតែអ្នកវិនិយោគកឆកលៀសមិនមែនវិនិយោគត្រឹមត្រូវវិនិយោគមកពីអាមេរិកមកពីយូរ៉ុបមកពីជប៉ុនមកពីអូស្ត្រាលីអ្នកដែលទីមកពីប្រទេសសេរីជាតិបតៃសិតតែក្រុមហ៊ុនដែលមានលក្ខណៈអន្តរជាតិគេមានដើមទុនតែធ្វើនំអត់ផ្សាយទេពួកដែលវិនិយោគនៅស្រុកខ្មែរចំនួនច្រើនលើនោះគឺធ្វើនំនំអត់ផ្សាយពេលវិនិយោគមកពីអាមេរិកមកពីជប៉ុនមកប្រទេសអាស៊ីគឺមានដើមទុនពិតប្រាកដបានទុនច្រើនហើយគេមានបច្ចេកវិទ្យាមានតិចនៅទីគេមានបច្ចេកវិទ្យាដើម្បីឲ្យយើងនឹងទទួលយកបច្ចេកវិទ្យាដែលល្អប្រសើរឲ្យប្រទេសយើងរីកចម្រើនតែនេះមួយគេមានជំនាញផ្សេងៗជាការបង្កើតគ្រប់ក្រុមហ្នឹងហើយគ្រប់ក្រុមបន្តដោយសមាភិកមិនមែនគ្រប់ក្រុមកំណត់សុខប៉ាន់ទៅលើសុខស្មារតីហើយគេមានទីផ្សារសំខាន់ណាស់ទីផ្សារលោកសេរីទីផ្សារអាមេរិកនិងយូរ៉ុបគឺចាំបាច់សេដ្ឋកិច្ចសុខស្មារតីមិនអត់មានទីផ្សារនៅក្នុងលោកសេរីមិនអាចរួមបានចំណេញដែលយើងនាំចេញពីស្រុកខ្មែរគឺអ្វីជាច្រើន 80% គឺសម្ភារបំពាក់គឺស្បែកជើងតែនាំចេញនឹងនាំចេញទៅលក់នៅឯណាមិនមែននាំលក់នៅស្រុកចិនទេស្រុកចិនជួយយើងអត់បានទេជួយទៅនេះប្រទេសចិនគូប្រកួតរបស់យើងពីព្រោះចិនគេធ្វើសម្ភារបំពាក់គេផលិតស្បែកជើងទៅយើងឯងគេយកទៅលក់នៅណាលក់នៅសហរដ្ឋអាមេរិក
ជាចិត្តគំនិតស្មានថាអីអត់ត្រូវការមេដាក់ត្រូវការអរុបយកតាអាយយើងសៀមបាក់យើងបែកយើងយកទៅលក់ឲ្យចឹងចិត្តថាអត់ត្រូវការទីគូប្រកួតចិត្តគូប្រកួតចឹងយើងត្រូវការទីផ្សាររបស់គេក្រុមហ៊ុនល្អល្អនោះគឺគេមកពីប្រទេសដែលជាទីផ្សារធំរបស់គេគំនិតស្មានបាក់ចិត្តខ្លីបាក់ចិត្តស្មានថាចឹងអាចមកជំនួសអាមេរិកគឺខុសខ្លួនណាស់បងប្អូនចឹងមកជំនួសអឺរ៉ុបជំនួសប្រទេសសេរីខ្លួនណាស់អញ្ចឹងបានគាត់ស្ទល់ច្រើនបងប្អូនតែនេះយើងទៅធ្វើអ្វីកាន់អាក្រក់ទៅអាក្រក់ទៅហើយធ្វើកាន់ប្រទេសដើរឡើងប្រទេសដើរឡើងមានកំហុសកាន់តែច្រើនគិតកាន់តែខុសគិតកាន់តែខុសគឺចិត្តដល់ទីបញ្ចប់ហើយខ្ញុំជឿថាអ្វីដែលហ៊ុនសែនធ្វើនេះគឺនាំមកនៅទីបញ្ចប់មិនមែនទីបញ្ចប់សូម្បីតែគណៈបព្វជិជនក៏អាចរួមបានតែគ្មានហ៊ុនសែនដែរហ៊ុនសែនតែគាត់ជំនាញទំហៃនេះគាត់ជំនាញទំហៃវិជារៀបផ្នែកទូទៅមកហើយគាត់ជំនាញទំហៃគ្មានមកគាត់ថាមានសង្គ្រាមមានអីហ្នឹងដើម្បីឲ្យគ្មានគាត់ក្នុងប្រយ័ត្នព្រោះហ៊ានទៅចាក់ចោលគណៈបព្វប្រឆាំងនិងសបត្តិពុទ្ធសង្គ្រាមមានគូគូប្រឆាំងទីបើយើងទៅចូលមួយទៀតអានេះហៅថាក្បត់ចិត្តគាត់ត្រូវការបងយ៉ាកាសសង្គ្រាមដើម្បីគាត់ពលាកុំហៃគ្នាគាត់តែខ្ញុំជឿថាពជារាជខ្មែរនៅក្នុងជួរគណៈបព្វជិជនបើលេងតាហ៊ានកងកម្លាំងប្រដាប់អាវុធបើគេសម្អាតជាតិដែរគេមិនមាននិយាយទេគេមិនមាននិយាយក្នុងចិត្តគេក៏គេជាខ្មែរគឺអ្នកសម្អាតជាតិកូនគេជានិស្សិតនិងយុវជនពាក្យចើននិស្សិតកម្មករស្មីស្មេងចង់មានការផ្លាស់ប្ដូរប្រពន្ធភរិយារបស់មន្ត្រីរាជការភរិយារបស់ពលរដ្ឋច្រើនតែជាអ្នកលក់ដូរពីព្រោះប្រាក់ខែតិចពេកយើងមានឃើញអ្នកលក់ដូរតាមទីផ្សារផ្សេងៗអ្នកលក់ដូរជាភរិយាពលរដ្ឋមន្ត្រីរាជការគឺគាំទ្រឲ្យមានការផ្លាស់ប្ដូរយុវជនជាកូនជាហ៊ានកូនពលរដ្ឋកូនមន្ត្រីរាជការគឺគាំទ្រការឱកាសផ្លាស់ប្ដូរយើងហ៊ុនសែនកំណត់ស្មានថាបើជាកងកម្លាំងប្រដាប់អាវុធទៅបង្ក្រាបទៅបាញ់ប្រជារាស្ត្របាញ់ប៉ះនរណាតែហ៊ានប៉ូលីសមន្ត្រីរាជការទាំងអស់នោះអបមាណាគេបាញ់ប៉ះតកគេបាញ់ប្រជារាស្ត្របាញ់ពលរដ្ឋឯងបាញ់កូនឯងតែណាគឺជាការយ៉ាងណាទៅស្រាប់តាមបីហ៊ុនសែនខ្ញុំជឿថាគេចិត្តហ៊ុនសែនគាត់និយាយតែឯងអញ្ចឹងទៅប៉ុន្តែប្រជារាស្ត្រខ្មែរជាពិសេសប៉ូលីសជាកងទ័ពគេមិនយកវាស្មារតីរបស់គេទៅខ្ជាប់ពីមួយមានស្រាហ៊ុនសែនដែលជាមនុស្សអស់នេះហ៊ុនសែនមានអនាគតនៅជួយជុំផ្នែកផ្សេងជំនាន់ហើយហើយជាប្រដ្ឋទូទៅទីគិតតែឆ្ងាយគុំទៅហ៊ុនសែនគុំទៅបាត់ពីខាងនយោបាយទៅយកទៅស្បាត់ឲ្យហ៊ុនសែនឲ្យហ៊ុនសែននាំឲ្យធ្វើសង្គ្រាមអត់ទេបងប្អូនគេអត់និយាយបន្តែគេហ៊ុនសែនចាញ់ឆ្នោតសហគមន៍អន្តរជាតិបង្ខំឲ្យមានការបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌ប្រជាទទួលយកបានហ៊ុនសែនលើកចាស់ហើយពេលហ៊ុនសែនថាអូប៉ូលីសទាហានការពារអំណាចខ្ញុំព្រោះប៉ូលីសទាហានថាអត់ទេគេការពារប្រជារាស្ត្រគេការពារឆន្ទៈប្រជារាស្ត្រគេគោរពឆន្ទៈប្រជារាស្ត្រគេទៅគាំទ្ររដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបក្សប្រជាធិបតេយ្យដែលប្រជារាស្ត្របោះឆ្នោតហើយគេមិនមែននៅឯជាមួយហ៊ុនសែនទៅងាប់ជាមួយហ៊ុនសែនទេពេលនេះហ៊ុនសែនចាប់ហើយបងប្អូនសូមឲ្យបងប្អូនឥឡូវនេះយើងរៀបចំរបៀបចំការកិច្ចការរបស់យើងទៅចោះឈ្មោះបងប្អូននៅប្រទេសកម្ពុជាដែលកំពុងតែស្ដាប់ខ្ញុំប
បងប្អូនជឿទៅចោះឈ្មោះមានការបោះឆ្នោតពេលណាបោះឆ្នោតយ៉ាងម៉េចតែយើងមិនត្រូវបាក់បង់សិទ្ធិបោះឆ្នោតរបស់យើងបងប្អូនតាមការគង់តែប្រែខ្លួនគង់តែមានការធានាថាបោះឆ្នោតត្រឹមត្រូវនៅពេលណាមួយមិនយូរខាងមុខដូច្នេះបងប្អូនកុំយករឿងរ៉ាវស្បីស្បីនេះទៅថាទេឥឡូវឈប់ចាំចោះឈ្មោះបោះឆ្នោតឈប់ចាំបោះឆ្នោតអត់ទេបងប្អូនវាស្នាប្រទេសកម្ពុជាគឺអាស្រ័យលើការបោះឆ្នោតបោះឆ្នោតត្រឹមត្រូវថ្ងៃណាមួយមិនយូរនឹងមានការបោះឆ្នោតត្រឹមត្រូវដូច្នេះបងប្អូននឹងអញ្ជើញទៅបោះឆ្នោតប៉ុន្តែតាមបីអញ្ជើញទៅបោះឆ្នោតទាល់តែចោះឈ្មោះបោះឆ្នោតទៅព្រោះជាការលំបាកយ៉ាងណាពេលនេះគុំបារម្ភបងប្អូនមើលទៅមុខយើងរក្សាសិទ្ធិបោះឆ្នោតរកណាដែលមិនទាន់មានឈ្មោះនៅលើបញ្ជីឈ្មោះអ្នកបោះឆ្នោតសូមអញ្ជើញទៅចោះឈ្មោះបោះឆ្នោតនៅពេលនេះប្រហែលថ្ងៃប្រហែលអាទិត្យខាងមុខនេះមុននឹងគេបិទបិទបញ្ជីសូមអញ្ជើញទៅចោះឈ្មោះបោះឆ្នោតនេះជាសារដែលខ្ញុំចង់ជម្រាបទៅពលរដ្ឋខ្មែរព្រោះជាខ្ញុំមិនមែនជាប្រធានគណៈបក្សសង្គមជាតិទេតែខ្ញុំនៅតែខិតខំតាមរយៈសមាគមលើកតម្កើងដល់ប្រជាជាតិបតៃជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវក៏ទៅបោះឆ្នោតត្រឹមត្រូវបានមានប្រជាជាតិបតៃហើយសូមអរគុណបងប្អូនទាំងអស់ដែលបានអញ្ជើញមកយ៉ាងច្រើនសុខសោសូមអរគុណខាងគណៈផ្នែកអូស្ត្រាលីម្ដងទៀតដែលបានផ្ដល់កិច្ចយុទ្ធឲ្យខ្ញុំបានរៀនជួបជុំគ្នាឲ្យយើងសម្ដែងបទពិសោធន៍ការទៀមទារបស់យើងក្នុងនាមប្រជារាស្ត្រខ្មែរពីព្រោះយើងក៏ប្រជារាស្ត្រខ្មែរដែរព្រោះប្រជារាស្ត្រខ្មែរនៅប្រទេសកម្ពុជាមិនមាននិយាយស្ដីឲ្យពួកគាត់ខ្លាចខ្លាចយើងនៅអូស្ត្រាលីយើងអត់ខ្លាចទេយើងត្រូវតែជឿនិយាយស្ដីដើម្បីទៅហើយហើយជាប្រជារាស្ត្រខ្មែរសូមជាប្រជារាស្ត្រកម្ពុជាសូមអរគុណយ៉ាងណាទេយោអៃដាំសុករ៉ាស៊ីទេយោអៃដាំសុករ៉ាស៊ីទេយោអៃដាំសុករ៉ាស៊ីបាទហើយពេលនេះអៃដាំសុករ៉ាស៊ីគាត់នឹងអញ្ជើញទៅតាមតុកមួយមួយដើម្បីជួបជាមួយនឹងបងប្អូនតតែម្ដងបាទខ្ញុំក៏សូមអរគុណចាប់អរងដែលមួយដែលសំខាន់នៅយប់នេះបងមានអ្នកខ្លះមានជំនឿថាតកណាអត់មានរួមអត់មានព្រេងទៅចង់ចែកអត់មានឡាមកទេយកនេះយើងមកដើម្បីឲ្យឃើញថាយើងមានជំនឿសំខាន់លើការតពុះរបស់បាយទាំងមូលដែលសំខាន់ជាងរួមបន្តជំនឿជារួមជាមួយគ្នាដែរបន្តជំនឿយករួមនេះនៅយើងនៅតែមកទៅបំសាច់នៅឲ្យរួមទៀតអាយជំនឿថា
គឺក្រុមការចូលរួមរបស់លោកស្រីអង្គភាពចូលរួមជាមួយគ្នាដើម្បីបង្កើតជាការរួមគ្នាដើម្បីការពារសិទ្ធិមនុស្សជាតិនេះគឺជាការជួយដល់ក្រុមសម្បើមហើយការជួយជៀសរហូតទៅគិតបន្តទៀត